សុភាសិតកូនក្រលបង្គោលស្នឹងនិយមន័យមនុស្សចេតនាដែលអ្នកដែលមានរស់នៅជាមួយគ្នាអត្ថាធិប្បាយអត្ថានុរូបគោក្របីដែលម្ចាស់ចិញ្ចឹមយូរជាងគេទុកដូចជាម្ចាស់ក្រលជារៀងរាល់ថ្ងៃគេដាក់វាទៅបោះស្នឹងឲ្យស៊ីស្មៅនៅឯវាលស្រែដែលគេចិញ្ចឹមវាទុកប្រចាំក្រលយូរយ៉ាងនេះហើយគេក៏មានចិត្តអាណិតអាសូរស្រឡាញ់វាជាងគេដូច្នេះហើយម្ចាស់ក៏មិនលក់វាដូចវាដែរក៏គឺវាទុកវាជាទ្រព្យសំណប់គេហៅថាកូនក្រលបង្គោលស្នឹងអត្ថបដិរូបមនុស្សណាដែលរស់នៅក្នុងស្រុកភូមិយូរជាងគេលោកហៅថាចាស់ស្រុកលោកព្រឹទ្ធិមនុស្សនេះដូចគោក្របីប្រចាំក្រលដែរមនុស្សនេះបើមានបញ្ហាវ័យមុនមុំគេច្រើនលើកអភ័យឲ្យព្រោះគេយល់ថាជាចាស់ទុំប្រចាំស្រុកភូមិទៅហើយយ៉ាងទៀតមនុស្សណាដែលធ្វើការក្នុងអង្គភាពបានយូរជាងគេមិនប្រាប់ដូចតាណាគឺយូរជាច្រើនតំណចវាយនីមនុស្សនេះក៏គេចាត់ទុកថាជាប្រតិចារប្រចាំអង្គភាពដែរពំនោខាងលើនេះពុំមែនជាពាក្យប្រៀនប្រដៅអប់រំអ្វីទេគឺគ្រាន់តែចង់បញ្ជាក់ថាមនុស្សណាដែលនៅយូរក្នុងកន្លែងណាមួយតែងមានគេរាប់អានច្រើននិងគេស្គាល់ច្រើនពីសំណាក់មហាជនប៉ុណ្ណោះ